បេសកកម្មទាំង8និងភារកិច្ចទាំង6របស់អគ្គនាយកឋានពុនដាអគ្គនាយកឋានពុនដាគឺជារដ្ឋបាលសាពើពុនដែលមានប្រព័ន្ធຈັດតាំងឯកភាពទទួលខុសត្រូវគ្រប់គ្រងទូទាំងប្រទេសនិងទទួលពិនិត្យការអនុវត្តបົດបញ្ញត្តិស្តីពីពុនដាតាមការកំណត់របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអគ្គនាយកឋានពុនដាបំពេញមុខងារជាស្នងនាយកអោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលើបេសកកម្មធ្វើអោយសម្រេចក្នុងការអនុវត្តច្បាប់និងបົດបញ្ញត្តិនានាស្តីពីពុនដាដូចទៅតែមួយ ផ្ដល់សេវាដល់អ្នកច្បពុនរួមមានការផ្ដល់ព័ត៌មានអប់រំពុនយល់ណែនាំដើម្បីឲ្យអ្នកច្បពុនប្រតិបត្តិត្រឹមត្រូវតាមច្បាប់និងបົດបញ្ញត្តិនានាស្ដីពីពុនដា២អនុវត្តកម្មវិធីចាប់បញ្ខំដោយការធ្វើសនកម្មការអនុវត្តវិធីនៃការតឹងទីនិងអនុវត្តទូទន់តាមការកំណត់នៅក្នុងបົດបញ្ញត្តិស្ដីពីពុនដាចំពោះអ្នកច្បពុនដែលមិនបានប្រតិបត្តិត្រឹមត្រូវតាមច្បាប់និងបົດបញ្ញត្តិនានាស្ដីពីពុនដា៣ប្រមូលចំណូលពុនតាមការអនុវត្តត្រឹមត្រូវនៅច្បាប់ នឹងបົດបញ្ញត្តិនានាស្តីពីពុនដានិងបងគ្រប់គ្រងចូលថាវិការជាតិ4តដល់សេវានឹងការអប់រំអ្នកជប់ពុនដើម្បីធានាឲ្យច្បាប់នានាស្តីពីពុនដាត្រូវបានគោរពនិងអនុវត្តត្រឹមត្រូវ5អនុវត្តកម្មវិធីចាប់បង្ខំប្រកបដោយប្រសិទ្ធភាពមានការទទួលខុសត្រូវខ្ពស់និងស្មារតីភាពគ្នាចំពោះអ្នកជប់ពុនដែលមិនគោរពច្បាប់នឹងបົດបញ្ញត្តិស្តីពីសារពើពុន6អនុវត្តគោលការណ៍យុត្តិធម៌ក្នុងការអនុវត្តច្បាប់ នឹងប័ណ្ណបញ្ញត្តិនីនីស្ដីពីពុនដាដើម្បីបង្កើនជំនឿទុកចិត្តចំពោះរដ្ឋបាលសាពេលពូន7បន្ថយការចំណាយរបស់រដ្ឋបាលសាពេលពូនក្នុងការរៀបចំកម្មវិធីនិងកិច្ចដំណើរការរបស់ខ្លួនធ្វើឲ្យមានភាពសាមញ្ញចំពោះដំណើរការផ្សេងនិងបន្ថយចំណាយរបស់អ្នកចុះពុន8 បងការនសម្បទាភាពចំណេះដឹងដល់មន្ត្រីពលដាជាប្រចាំដើម្បីបំពេញការងារឲ្យមានប្រសិទ្ធភាពបងការប្រសិទ្ធភាពក្នុងការគ្រប់គ្រងតាមរយៈគោលនយោបាយកិច្ចដំណើរការការងារនិងប្រព័ន្ធការងារដែលមានភាពច្បាស់លាស់ទំនើបនិងមានការទទួលខុសត្រូវខ្ពស់ចំពោះការងាររបស់ខ្លួនជាមួយគ្នានេះដើម្បីសម្រេចបាននៅពិសកម្មខាងលើនេះអគ្គនាយកឋានពលដាក៏ត្រូវមានមានភារកិច្ចជាឧត្តមចំនួន6រួមមាន1 រៀបចំគោលនយោបាយសាប្រពន្ធនៃការប្រមូលពុនគ្រប់ប្រភេទបងជោថាវិការជីវិតរៀបចំសិក្ដីព្រៀងច្បាប់លិខិតបឋាននានាស្ដីពីពុនដាកំណត់បញ្ជីឯកសារបាច់នានានិងលិខិតយុតិកាដែលអ្នកជោគពុនឬភ្នាក់ងារកាត់ទុគត្រូវកាន់ការប្រសារទុគនិងផ្ដល់ជូនរដ្ឋបាលសាប្រពន្ធ២កំណត់មូលដ្ឋានកិត្តពុនលើអ្នកជោគពុនឬភ្នាក់ងារកាត់ទុគដោយផ្អែកលើការអង្កេតនិងផ្ដុំព័រមាន៣ កញ្ញានឹងប្រមូលប្រពន្ធប្រពន្ធបន្ថែមពុនប្រថាប់ត្រាការប្រនឹងចំណូលផ្សេង៤កសាងកម្មវិធីនិងអនុវត្តការងារសូនកម្មចំពោះអ្នកជប់ពុនទទួលបន្តុកសហប្រតិបត្តិការអន្តរជាតិក្នុងផ្នែកពុនដា5អនុវត្តទូទុនតាមច្បាប់ចំពោះអ្នកជប់ពុននឹងភ្នាក់ងារកាត់តុកដែលលើកបົດបញ្ញត្តិនីនីស្ដីពីពុនដា6ចូលរួមរៀបចំគម្រោងធាវីការជាតិប្រចាំឆ្នាំ ដើម្បីបញ្ជូនទៅក្នុងសិក្តីព្រៀងฉบับស្តីពីរ៉ាញ់វត្ថុសម្រាប់ការគ្រប់គ្រងប្រចាំឆ្នាំនេះមួយ